ខ្ញុំបានសូមធ្វើការលំអរកាយគោរពនឹងជំរាបសួរទៅដល់លោកស្រីនាងកញ្ញានិងប្រិមត្តបងប្អូនទូទាំងសនិជនរបស់គ្នាដែលតែងនិយមតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ2022ជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្តីទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ2012នៅវេលាថ្ងៃអង្គារទីណាទី7ខែមេសាឆ្នាំ2020ត្រូវនៅថ្ងៃ15កើតខែចែកឆ្នាំកុរឯកស័កពុរសករាជ2563ហើយនៅក្នុងថ្ងៃនេះគឺលោកអ្នកដែលបាទធ្វើដំណើរប្រកបការងារផ្សេងៗសូមទទួលបានជោគជ័យហើយក៏ជាថ្ងៃសិលពេញបរមីផងដែរសូមជូនពរបងប្អូនទទួលទានមានបានជោគជ័យសំណាងល្អទាំងអស់គ្នាហើយនៅក្នុងបាត់ថ្ងៃបាទអង្គារនេះលោកអ្នកដែលកើតនៅក្នុងឆ្នាំចចូលនឹងឆ្នាំរោងឆ្នាំ12នេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងនឹងយកចិត្តទុកដាក់ចំពោះគ្នាបានខ្ពស់ទៅជាការល្អប្រសើរបំផុតមិនមានឧបសគ្គអ្វីមួយមករះស្ទះនោះទេហើយនៅក្នុងថ្ងៃនេះមកលោកអ្នកជួញដូរគោក្របីធ្វើស្រែចម្ការច្បារដំណាំក៏ទទួលបានភពផលល្អគួរឲ្យទីគាប់ចិត្តបងប្រាថ្នាបាននៅក្នុងថ្ងៃអង្គារនេះទិវាចរគឺស្ថិតនៅត្រង់អាកាសទេវតាហាមឬបើថ្ងៃសង្ឃទៀតធ្វើដំណើរកំសាន្តគឺប្រែរកស៊ីពីហ៊ុនអ្វីមួយគឺមិនសូវល្អទេទាមទារការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការល្អប្រសើរហើយនៅក្នុងថ្ងៃនេះលោកអ្នកជួញដូរគោក្របីធ្វើស្រែចម្ការច្បារដំណាំក៏ទទួលបាននូវភពផលល្អគួរឲ្យទីគាប់ចិត្តបងប្រាថ្នាក្រៃលែងហើយលោកអ្នកខ្សែគប់ជាមួយនាយមើលមន្ត្រីដែលមានឋានៈអដាស់ខ្ពស់ក៏ទទួលបាននូវយុវនាស័ក្តិមួយចំនួនផងដែរបន្តមកទៀតទៅណាចំពោះការមើលក្បួនទិសវិញម្ដងក្នុងការបាទចេញដំណើរប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននូវជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពដល់គ្នាផងដែរបាននៅក្នុងបាទវេលាថ្ងៃអង្គារនេះសូមប្រិមត្តបងប្អូនទូទាំងសនិជនរបស់គ្នាទៅណាធ្វើដំណើរកំសាន្តសូមប្រកាន់យកទិសឦសានគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចរយាត្រាទៅទិសនិរដីឡើយគឺជាទិសបេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគួរប្រសើរឡើយចំពោះការមើលក្បួនទំនាយជ័យឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីមានជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពទាំងគ្នានៅក្នុងថ្ងៃអង្គារនេះសូមឲ្យលោកអ្នកអង្គុយបាទទៅទិសខាងកើតទៅមានជោគជ័យនិងសំណាងល្អបន្តមកលោកអ្នកបែរមកត្រកទិសនិរដីទៅមានជោគជ័យសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកប្រានបានចងក្រងក្បួនយាមកន្លែងនេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជិះដំណើរប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននូវជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពដល់គ្នាផងដែរបាននៅក្នុងមួយថ្ងៃអង្គារនេះសូមពុកម៉ែបងប្អូនធ្វើការអនុវត្តនៅតាមក្បួនយាមកន្លែងនេះនឹងមានប្រសិទ្ធភាពខ្ពស់ហើយលោកមកការពេលសូមរីករាយតាមដានស្ដាប់ដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង1រងាវរហូតដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោង02минутហើយជាម៉ោងសិក្សារាល់ការប្រកបការងារនឹងធ្វើជំនួយជួញដូរអ្វីមួយគឺល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គរាំងស្ទះនោះឡើយចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង6:30ដល់ម៉ោង11:00គឺជាម៉ោង04មានន័យថាលោកអ្នកធ្វើអ្វីមួយជាពេលវេលាល្អបំផុតរាល់ការប្រកបការងារតែងតែទទួលបានជោគជ័យសំណាងល្អគ្រប់កលៈទេសៈរាល់ការងារមិនមានឧបសគ្គរាំងស្ទះនោះឡើយបន្តមកទៀតចំពោះការជិះដំណើរម៉ោងថ្ងៃរសៀលចាប់ពីម៉ោង2:00ដល់ម៉ោង5:00គឺជាម៉ោងកាកបាទមានន័យថាលោកអ្នកធ្វើអ្វីមួយត្រូវប្រឹងប្រែងប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះការងារបានខ្ពស់ទើបល្អប្រសើរដើម្បីជៀសវាងរាល់រឿងរ៉ាវអាក្រក់កើតឡើងចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង5:00ដល់ម៉ោងជួគេងគឺជាម៉ោងផ្នត់សូមានន័យថាលោកអ្នកធ្វើអ្វីមួយត្រូវឲ្យមានការប្រុងប្រយ័ត្នប្រយែងទៅណានឹងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ដើម្បីជៀសវាងរាល់រឿងរ៉ាវអាក្រក់ណាមួយកើតឡើងដើម្បីកុំឲ្យរឿងទាំងអស់នោះកើតមកដល់លោកអ្នកដើម្បីទទួលបាននូវជោគជ័យសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទប្រិមត្តបងប្អូនទូទៅសនិទ្ធជនរបស់គ្នាទាំងដែលបានតាមដានស្ដាប់នៅការទូទាញនៅក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃអង្គារនេះឥឡូវនេះសូមមកបន្តការតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ2022តើនៅក្នុងថ្ងៃអង្គារនេះរិស័យរបស់អលោកអ្នកមានការប្រែប្រួលទៅជាយ៉ាងណានោះសូមរីករាយស្ដាប់ជាមួយយើងខ្ញុំហើយមុននឹងស្ដាប់
ខ្ញុំបានក៏សូមបួងសួងដល់គ្រប់ទុកស័ក្តិសិទ្ធិផងទាំងពួងទេវតាឆ្នាំថ្មីព្រះអង្គគ្រប់ព្រះអង្គនៅតាមថែរក្សាអស់លោកអ្នកកើតនៅក្នុងឆ្នាំទាំង2សូមរកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងកាន់តែគិមមកដល់សូមឲ្យបានជោគជ័យសំណាងល្អជិះផុតពីជំនួសផ្សេងៗទាំងអស់គ្នាអូខេប្រិមិត្តឥឡូវនេះសូមមករៀនសម្រាប់ជាមួយយើងខ្ញុំនៅនីតិហោរាសាស្ត្រឆ្នាំរបស់លោកអ្នកទាំងអស់គ្នាជាមួយយើងខ្ញុំ MCView ដូចតទៅបន្តទៀតទៅណាចូលមកប្រិមត្តបងប្អូនទូទាំងសនិកជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតចូលជាតែរិស័យរបស់បងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកបានលើកឡើងខ្ពស់ដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីមួយតែផ្ដល់ផលល្អហើយផ្លែផ្កាមួយគ្រាន់ជាទីពេញចិត្តផងពីព្រោះការធ្វើអ្វីមួយតែមានការសហការពីអ្នកដទៃនឹងហុចផលផ្លែផ្កាមកវិញយ៉ាងកប់ប្រសើរហើយចំពោះការបង្កមុខរបររកស៊ីជួញដូរលោកអ្នកកុំសោះអង្គុយត្រូវរវិះដៃជើងព្រោះមនុស្សនេះទេទ្របលៀបណែលបំរុងធ្លាក់ដល់ដៃនឹងត្រូវបោហួសធ្លាក់ទៅលើអ្នកដទៃជាពំខានឡើយហើយរាបញ្ញាសនៈប្រស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយមានការចេះអត់ដល់នៅគ្នាល្អប្របីបន្តទៀតទៅចំណាល់លោកនេះដែលកើតនៅក្នុងឆ្នាំឆ្លូវជោគជ័យរិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមកជុំបាននៅក្នុងថ្ងៃនេះលោកនេះមានការស្វែងចិត្តស្វែងកាយគូសមហើយទោះបីធ្វើអ្វីមួយតែមានភាពស្រស់បំព្រងជានិច្ចមិនមានឧបសគ្គអ្វីមួយមករាស្ទះរ៉ាក់រੂរកការដំណើរការរបស់លោកនេះនោះទេតែបានភាពជោគជ័យហើយនៅក្នុងថ្ងៃនេះផងដែរគឺការរស់នៅមានការរីកលាស់សន្សំទៅមុខហើយការបង្កការងារតែទទួលរងសភាពច្រើនបន្តិចតែមានភាពសុខដុមល្អប្រសើរបើជាលោកនេះប្រកបមុខរបររកស៊ីជួញដូរវិញជួបលើបញ្ហាប្រទេសទៅច្រើនហើយផលកំណៃទីសោតក៏ហូរចូលរបៀបតានតឹងណាស់រីបញ្ហាស្នេហ៍ប្រស្រីកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងកំពុងមានភាពអែមហើយល្អចំពោះគ្នាប្រពៃមិនមានរឿងរ៉ាវអ្វីៗមកបៀតបៀននោះទេបាទបន្តមកទៀតទៅនេះជំនួសបងប្អូនប្រិមត្តទូទៅស្នេហ៍ជនរបស់គ្នាដែលកើតនៅក្នុងឆ្នាំខាលជោគជ័យរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះបាទឃើញថាស្រត់ចុះមកនៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកបានធ្លាក់ស្រុតចុះដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីមួយតែមានភាពស្រស់បំព្រងជានិច្ចហើយរាល់ការរស់នៅរបស់លោកអ្នកនឹងធ្វើអ្វីគឺមានភាពល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គអ្វីមួយមករះស្ទះក៏ដូចជារ៉ាក់រੂរាល់ការងាររបស់លោកអ្នកនោះឡើយតែបានភាពជោគជ័យសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នាតែម្ដងនៅក្នុងថ្ងៃនេះហើយនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយមិនថាការបង្កមុខរបររកស៊ីជួញដូរធ្វើអ្វីមួយជួបតែរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែធ្វើចំនួនជួយទីចិត្តទីឆ្ងាយមិនសមប្រកបទេតែមានរឿងរ៉ាវរកម្មចិត្តហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបនោះបៀតបៀនយាយីដល់ប្រការណាមួយរីបញ្ហាស្នាប្រស្រីកំឡោះក្រមុំចូលប្រងវាប្រយ៉ៃអំពីការជួយយកចិត្តដាក់ចំពោះគេបានច្រើនទៅពីការល្អប្រសើរផងដែរបន្តមកទៀតទៅនេះចូលមកដល់លោកនេះដែលកើតនៅក្នុងឆ្នាំថោះជោគជ័យរិស័យរបស់បងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដោយសាររិស័យបានងើបឡើងខ្ពស់ដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីតែសម្រាប់ជោគជ័យដូចកបអំណងមួយចំនួនត្រឡប់មកវិញជានិច្ចហើយការរស់នៅទូជួបផលលំបាកបន្តិចក្តីតែក៏មានការពុះពៀតែហុចផ្លែផ្កាគួរទីពេញចិត្តហើយការប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយថាផ្លុកទឹកផ្លុកគោផ្លុកកាសក្តីតែអាចប្រមូលផលកម្រៃក្រយទីកក់ក្ដៅហើយការធ្វើដំណើរអ្វីមួយជួបតែភាពផ្សេងផ្សាងតែពេលទៅនឹងត្រឡប់មកវិញរីបញ្ហាសេចក្តីស្នេហ៍ប្រស្រីកំឡោះក្រមុំបើលោកនេះចង់រៀបចំសំគុំគ្រួសារជាពេលវេលាល្អប្រពៃបំផុតមានឧបសគ្គដូចជារឿងរ៉ាវអ្វីមួយមករេស្ទះរកការដំណើរការរបស់អស់លោកនេះនោះឡើយបន្តមកទៀតទៅជួបមកបងប្អូនទូទៅស្នេហ៍ជនរបស់គ្នាដែលកើតនៅក្នុងឆ្នាំរោងជោគជ័យរិស័យរបស់បងប្អូននៅក្នុងថ្ងៃនេះឃើញថាល្អជាមកជុំបាននៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកទូបីមិនមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខដុមប្រងស្រួលជាបន្តិចផងការប្រកបមុខរបររកទទួលទាននេះទទួលបានផលល្អបុគ្គលប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទើបបានជោគជ័យចំណែកការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទើបប្រសើររីឯលៀបសការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នានីអ្នកដទៃចំណែកឯបញ្ហាស្នេហ៍ប្រស្រីត្រូវតោងមានការចេះជាស្រ័យឲ្យគ្នាបានច្រើនទៅពីការល្អប្រសើរបំផុតហើយត្រូវតែយកចិត្តដាក់ចំពោះគ្នាបានច្រើនទៅប្រសើរបន្តមកទៀតទៅណាចំណាល់លោកនេះកើតនៅក្នុងឆ្នាំម្សាញ់ជោគជ័យរិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមកជុំនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកទូបីមិនមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខដុមក្រស្រួលចិត្តបន្តិចផង
ការប្រកបមុខរបររកទទួលទាននានាទទួលបានផលល្អបង្គួរប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទើបបានជោគជ័យចំណែកការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទើបប្រសើររីលៀបសការៈច្រើនបានការកាត់កំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដល់ភាពចង់ចាញ់ឈ្នានីរតីចំណែកឯបញ្ញាស្នាប្រស្រីត្រូវតមានការជាជាស្រ័យឲ្យគ្នាបានច្រើនទើបជាការល្អប្រសើរបំផុតមានឧបសគ្គអ្វីមួយមករាស្ទះនោះទេជួបដល់ប្រមាណពលនៃការនៅក្នុងឆ្នាំមមីជួបតែរិស័យរបស់ប្រមាណពលនៅក្នុងថ្ងៃនេះឃើញថាឡើងពោះត្រដែតនៅក្នុងថ្ងៃនេះដោយសារដួងរិស័យបានងើបឡើងខ្ពស់ដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីតែងតែសម្រាប់ជោគជ័យឬក៏បំណងមួយចំនួនត្រឡប់មកវិញចំពោះការរស់នៅទូជួបផលលំបាកបន្តិចក្តីតែមិនមានការពុះពៀតែហុចផលផ្លែផ្កាវិញគ្រាន់ជាទីពេញចិត្តហើយការប្រកបបាត់ការងាររកស៊ីជីដូទោះបីលោកអ្នកធ្វើអ្វីមួយតែទទួលបាននូវផលល្អគួរទីកប់ចិត្តប៉មប្រាថ្នាហើយការធ្វើជំនួយជួយដូរទីចិត្តទីឆ្ងាយក៏ទទួលបាននូវផលល្អគួរទីកប់ចិត្តប៉មប្រាថ្នារីបញ្ញាស្នាប្រស្រីកំឡោះក្រមុំពុំម៉ាយក្តីនឹងមានភាពសោះស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃមិនមានឧបសគ្គអ្វីៗមករាំងស្ទះនោះឡើយបន្តមកទៀតទៅចូលដល់ពុំម៉ែបងប្អូននៃកើតនៅក្នុងឆ្នាំម៉ែយកជាតែរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមកជុំនៅក្នុងពេលនេះលោកអ្នកមានការសប្បាយចិត្តសប្បាយកាយគូសមហើយទោះបីធ្វើអ្វីក៏តែងតែមានភាពសុខបំប្រងជានិច្ចហើយចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំទៅមុខហើយការប្រកបការងារតែងតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អបើជាលោកអ្នកប្រកបមុខរបររកស៊ីជីងដូទីចិត្តទីឆ្ងាយជួបលើបញ្ហាប្រទះច្រើនហើយផលឡើងlạiទៀតសោតក៏ហូរចូលដល់ភាពតាមតឹងនេះរីបញ្ហាសាប្រស្រីកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនឹងកំពុងមានភាពផ្អែមល្ហែមល្អចំពោះគ្នាប្រពៃមិនមានរឿងអ្វីមកបៀតបៀនយាយីរាស្ទះរកការដំណើរការរបស់អស់លោកនេះនោះឡើយតែទទួលបាននូវភាពជោគជ័យសំណាងល្អគ្រប់កលៈទេសៈរាល់ការងារទាំងអស់គ្នាបាទបន្តមកទៀតចំណោមបងប្អូនទូទៅស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងឆ្នាំវោកជោគជ័យរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រត់ចុះបាននៅក្នុងថ្ងៃនេះដោយសារដួងរិស័យបានធ្លាក់ស្រត់ចុះម្ល៉េះហើយលោកអ្នកធ្វើអ្វីមួយមិនសូវមានការរីកលូតលាស់ទេតែមានភាពប្រដួលរឌីរដប់រាល់ការងាររបស់លោកអ្នកដូច្នេះហើយទីមទាលោកអ្នកប្រឹងប្រែងទៀតណាបន្តការងារបានច្រើនតទៅមុខទៀតទៅប្រសើរហើយការក្រៅពីនេះលោកអ្នកត្រូវដោយសារភាពស្ងប់ស្ងាត់ធ្វើមិនដឹងលើចំពោះបញ្ហាខ្លះទើបមិនមានបញ្ហាណាមួយជួបមកដល់ដែលឡែកចំពោះលោកអ្នកប្រកបមុខរបររកស៊ីជីងដូទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោផ្លូវអាកាសក្តីតែនៅហិចភពផលគ្រាន់ជាទីកក់ក្ដៅហើយរាបញ្ហាស្នាប្រស្រីកំឡោះក្នុងមុំពូម៉ាម៉ៃក្តីវិញនោះនឹងមានភាពសោកស្ដាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃមិនមានរឿងរ៉ាវអ្វីមកបៀតបៀនយាយីរិះស្ទះរាល់ការដំណើរការរបស់អស់លោកនេះនោះឡើយតែនឹងបានភាពជោគជ័យសំណាងល្អគ្រប់កលៈទេសៈរាល់ការងារទាំងអស់គ្នាមិនមានសំណាងឧបសគ្គរាំងស្ទះនោះឡើយបន្តមកទៀតទៅចំណោមពុកម៉ែបងប្អូនទូទៅស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងឆ្នាំរកាចូលជាតែរិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះឃើញថាគឺឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកធ្វើដំណើរកិច្ចការងារពីព្រោះតែមានការសហការពីអ្នកដទៃនិងហុចផលផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តចំពោះលោកអ្នកប្រកបការងាររកស៊ីជីណូលោកអ្នកកុំសោះអង្គើយត្រូវរបៀបដៃជើងព្រោះដូច្នេះទេទ្របលៀបដែលបំរុងធ្លាក់ដល់ដៃនឹងត្រល់បោហួរធ្លាក់ទៅលើអ្នកដទៃជាមិនខានឡើយហើយរាបញ្ហាស្នាប្រស្រីកំឡោះក្រមុំជួបរឿងរ៉ាវមានភាពប្រទាំងប្រទើមានការជាអត់អោននៅគ្នាបានខ្ពស់ទើបជាការល្អប្រសើរបំផុតមានឧបសគ្គអ្វីមករាំងស្ទះរ៉ាក់រអ៊ូនោះទេបាទបន្តមកទៀតទៅចូលដល់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំចចូលជាតែរិស័យនៅក្នុងថ្ងៃនេះឃើញថាគឺស្រត់ចុះបាទនៅក្នុងថ្ងៃនេះយូររបស់លោកអ្នកបានធ្លាក់ស្រត់ចុះម្ល៉េះហើយធ្វើដំណើរជីវិតរបស់លោកអ្នកជួបភាពប្រទាំងប្រទើនិងមានការកម្មចិត្តច្រើនដូច្នេះត្រូវជាអត់ធ្មត់ខ្លះទើបប្រសើរចំណែកបញ្ញាប្រកាសក៏បីមានការប្រយ័ត្នប្រយែងដែរពីព្រោះអាចមានការចំណាយច្រើនជាងធម្មតាផងហើយជាពលលោកអ្នកប្រកបមុខរបររកស៊ីជីងដូចូលប្រងប្រយ័ត្នអំពីក្រុមនោះអុចអាលអ្វីមួយនឹងក៏មានការក្រៅប្រហាយបង្កជាចំនួនវាជាមួយបានអ្នកដទៃកើតឡើងហើយការធ្វើដំណើរទីជាទីឆ្ងាយជួបភាពស្ក្រុមនៅពេលទៅនឹងត្រឡប់មកវិញរាយបញ្ហាស្នាប្រស្រីកំឡោះកណ្មុំពូម៉ាយក្តីនឹងមានភាពសោកស្ដាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃមិនមានរឿងរ៉ាវអ្វីមកបៀតបៀនយាយីរាស្ទះរាល់ការដំណើរការរបស់អស់លោកអ្នកនោះឡើយបន្តមកទៀតទៅចំណងអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលចូលជាតែរិស័យនៅក្នុងឋាននេះឃើញថាល្អជាមធ្យមបាទនៅក្នុងពេលនេះ
ยថាដំណើរជីវិតរបស់លោកអ្នកធ្វើអ្វីមួយតែមានភាពរីកលូលាស់ល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គអ្វីមួយមករាំងស្ទះរាល់ការដំណើរការរបស់លោកអ្នកនោះទេតែបានភាពជោគជ័យហើយនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីគឺមានភាពស្រស់ល្អប្រព្រំមិនមានផលលំបាកនោះទេចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូលាស់សន្សំទៅមុខហើយការប្រកបការងារតែងតែទទួលរងសម្ពាធច្រើនបន្តិចតែមានភាពសុខដុមល្អហើយជាលោកអ្នករកស៊ីជឿវិញជួបលើបញ្ហាប្រទាំងបន្តិចបន្តួចហើយក៏មានផលកម្រៃជាសោតហូរចូលភាពតាមតឹងมันមានការរាំងស្ទះនោះឡើយតែងតែបានជោគជ័យទាំងអស់គ្នាបាទប្រិមត្តបងប្អូនទូទាំងសនិជនទាំងអស់គ្នាពេលហ្នឹងដែលបានតាមដានស្ដាប់នៅការទូទាយនៅបណ្ឌនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ2012ជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube នៅតាម Facebook ដីទាំងអស់គ្នាជាទីគ្រប់និងជាទីរាប់អានឥឡូវនេះយើងបានតាមដានស្ដាប់ចាប់សពគ្រប់ឥឡូវនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចុះសូមបងប្អូនជួយ like ជួយ share ជួយ Subscribe និងដាក់រូបកណ្ដឹងទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗរាល់ការទូទាយឥឡូវយើងសូមបញ្ចប់ការទូទាយត្រឹមតែប៉ុណ្ណេះចុះខ្ញុំបាទសូមអរគុណសូមគោរពលា